អំណោយរបស់សម្តេចអធិបតីលោកបានពិនិត្យឃើញនៅក្នុងឱកាសខួបកំណើតរបស់កងទ័ពដែលយុទ្ធដំណើររបស់កងប្រតិបត្តិការរុករកនិងសង្គ្រោះសម្តេចលោកបានឃើញស្ថានភាពជាក់ស្ដែងហើយបានឃើញទិដ្ឋភាពជាក់ស្ដែងនៅគ្រប់ទីកន្លែងដែលមហន្តរាយដែលកើតឡើងភ្លើងឆេះផ្ទះហើយសម្តេចលោកបានឃើញថាមានការលំបាកជាច្រើនដូច្នេះសម្តេចលោកបានផ្ដល់ប្រាក់ជាង 1,000 លានសម្រាប់ទិញឧបករណ៍សម្ភារៈទី1ការពារភ្លើងឆេះដើម្បីទៅសង្គ្រោះយករញ៉ាប្រជាជនដែលកំពុងតែឆេះនៅជាន់ទីមួយជាន់មួយជាន់ហ្នឹងហើយពាក់ម៉ាស់ដើម្បីអាយហ្នឹងគឺដើម្បីអោបជនរងគ្រោះចុះមកខាងក្រោមដើម្បីសង្គ្រោះរបស់ពួកគាត់ឥឡូវនេះគឺយើងមានត្រឹមកម្រិតប៉ុណ្ណឹងហើយមានហ្គាសមានម៉ាស៊ីនបញ្ចូលហ្គាសមានម៉ាស៊ីនបាញ់កម្ដៅដើម្បីរែងឲ្យដឹងថាកម្ដៅនឹងប៉ុន្មានហើយកម្លាំងនឹងចូលទៅបានមិនបានជាក់ស្ដែងគឺបានប្រឡូកជាមួយនឹងបងប្អូនយើងនៅខាងប៉ោយប៉ែតជាមួយទីអង្គស្ទួលនៅទីក្រុងភ្នំពេញឃើញថាបងប្អូនយើងគាត់មានឧបករណ៍តិចតួចពេកដូច្នេះទេគាត់ពិបាកនឹងការចូលសូម្បីតែខ្ញុំចង់គោរពទៅចូលរួមជាមួយគាត់ក៏ចូលមិនរួចដោយសារទី1អត់មានអុកស៊ីហ្សែននឹងចូលបានព្រោះគីមីវាឆេះមកសិតតគីមីតែម្ដងអ្នកកន្លែងខ្លះនឹងគឺថាធុំផ្លិតមកពុលបងប្អូនតែម្ដងដូច្នេះហើយបានជាទៀបទាចំពោះមុខនឹងបានទឹមកម្រិតមកកង15ដល់10កプレតែប៉ុណ្ណឹងប៉ុន្តែអានេះវាត្រូវទៀបទាច្រើនបើសិនណាជាអាគារនឹងវាច្រើនមនុស្សច្រើនអុកស៊ីហ្សែននឹងមានត្រឹម20 30ដោះមិនចេញទេអានេះតើមានមកកង50ទៅ60ដើម្បីអន្តរាគមន៍ដូរផ្លាស់គ្នាហើយអុកស៊ីហ្សែនបើកាលណាយើងយកម៉ាស៊ីនធំទៅវាដោះមិនចេញតើមានម៉ាស៊ីនតូចអញ្ចឹងដើម្បីអស់ភ្លាមបញ្ចូលភ្លាមអស់ភ្លាមបញ្ចូលភ្លាមដើម្បីដោះស្រាយបញ្ហាទាន់ពេលវេលានេះគឺជាការយកចិត្តទុកដាក់របស់សម្តេចអធិបតីដែលជានាយករដ្ឋមន្ត្រីនិងជាប្រធានក្រុមអន្តរាយហើយក្រោមការដឹកនាំកងដោយផ្ទាល់របស់មេបញ្ជាការកងទ័ពជើងគោកដែលលោកបានធ្វើព្យុហយាត្រាហើយខួបកំណើតរបស់កងទ័ពនេះគឺជាកដោលើកទឹកចិត្តរបស់សម្តេចអធិបតីនៅក្នុងឱកាសខួបរបស់កងទ័ពជើងគោកហើយថ្ងៃនេះយើងមកប្រគល់នៅទីបញ្ជាការកងពល70ដែលមានកងពល911និង970លោកជាអ្នកទទួលហើយឧបករណ៍មួយចំនួនទៀតដល់មេវិជាការកងទ័ពជើងគោកលោកក៏បានចលនាក្នុងនាមសម្តេចអធិបតីដើម្បីបំពាក់បំពេញបន្ថែមនៃការខ្វះខាតហើយខ្ញុំក៏សូមអំពាវនាវសប្បុរសជនដទៃទៀតមេត្តាជួយឧបត្ថម្ភគាំទ្រដើម្បីឲ្យកងអន្តរាគមន៍រុករកនិងសង្គ្រោះរបស់កងទ័ពជាមួយនឹងក្រុមហន្តរាយដើម្បីការពារប្រជាជនជៀសវាងកុំឲ្យមានកើតឧបទ្ទហេតុកើតឡើងនេះជាចំណុចចាំបាច់ហើយពីឥឡូវនេះរហូតទៅដល់ក្នុងរដូវវស្សានេះកងអន្តរាគមន៍ក៏បានត្រៀមខ្លួនជាស្រេចអបាញ់មិញកំពុងតែបង្ហោះដ្រូនហើយកំពុងតែច្នៃប្រឌិតដ្រូននេះដើម្បីដាក់ឲ្យមានពងនៅពេលទឹកលិចពណ៌កណូតកប៉ាល់ជាដើមនេះគឺថាកងអន្តរាគមន៍នឹងអាចទម្លាក់តាមដ្រូននឹងចុះមកឲ្យបងប្អូនហើយទូកកណូតនឹងចុះទៅជួយជាបន្ទាន់បើកាលណាទូកកណូតនឹងទៅបន្ទាន់នេះអាដ្រូននឹងហោះទៅអាចទម្លាក់ទី2ទៀតកំពុងតែកែឆ្នៃបន្តទៅទៀតដើម្បីហោះដ្រូន10ទៅ15ជាន់នៃអាគារនីមួយៗនឹងដាក់សយោដើម្បីត្រៀមបាញ់កងពលទាំងពីរក្រោមការគ្រប់គ្រងរបស់មេវិជាការកងទ័ពជើងគោកលោកនឹងខិតខំធ្វើការឆ្នៃប្រឌិតដល់ដ្រូននេះនៅបានលទ្ធផលហើយយើងនឹងដាក់ស្នើសុំទៅរដ្ឋាភិបាលបន្តដើម្បីរដ្ឋាភិបាលនឹងជួយបំពេញបន្ថែមនៃការខ្វះខាតនេះដើម្បីឲ្យកងអន្តរាគមន៍នឹងមានលទ្ធភាពគ្រប់គ្រាន់ក្រៅពីនេះក៏ខ្ញុំសូមអំពាវនាវទៅដល់មេបញ្ជាការកងទ័ពជើងគោក
មេត្តាវឹកហាត់មេត្តាប្រាប់ទៅជំនាញកងអន្តរាគមន៍ទូទាំងប្រទេសឲ្យត្រៀមលក្ខណៈសម្បត្តិជាស្រេចព្រោះនៅខែ7នេះជារដូវវស្សារហូតដល់9 10 11 12នេះគឺជាការត្រៀមអន្តរាគមន៍នៅពេលមានចំនួនកើនឡើងនៅតំបន់ណាមួយជុំវិញទន្លេសាបក្តីតាមដងទន្លេមេគង្គក្តីនៅតំបន់ផ្សេងផ្សេងក្តីគឺថាយើងនឹងត្រៀមលក្ខណៈសម្បត្តិហើយខ្ញុំសង្ឃឹមថាក្រុងភ្នំពេញប្រហែលជានឹងមិនមានជន់បន្តទៅទៀតដោយសារថាសម្ដេចអធិបតីលោកបានខំធ្វើបលាយរំដោះទឹកពីទីក្រុងភ្នំពេញនេះដើម្បីឲ្យចេញទៅខាងក្រៅរវាងទីក្រុងខ្ញុំសង្ឃឹមដូច្នេះព្រោះមួយឆ្នាំចាយប្រាក់អស់រាប់រយលានដុល្លារដើម្បីខូចហេដ្ឋារចនាសម្ព័ន្ធរបស់ប្រជាជនដូច្នេះហើយសម្ដេចបានសម្រេចចិត្តធ្វើម៉េចដើម្បីជីកបលាយមេដើម្បីរំដោះទឹកទម្លាក់ទៅទន្លេហើយនឹងទម្លាក់ទៅវាលស្រែណាដែលវាមិនការចាប់បាច់ដើម្បីរំដោះកបឲ្យទឹកនឹងចូលក្នុងទីក្រុងប្រពៃនេះគឺជាវិធានការបន្តក្រោយពេលទីវាអតីតយុទ្ធជនចប់ឥឡូវនេះយើងដល់ដំណាក់កាលដែលយើងត្រូវធ្វើការដោះស្រាយបន្តនៅកិច្ចការគ្រប់គ្រងគ្រោះមហន្តរាយបន្ត